ក្រោយការទន្ទឹងរងចាំគម្រោងដែលប្រកាសជាយូរពេលនេះហាក់មានពន្លឺបន្តិចម្តងគឺគម្រោងផ្លូវល្បឿនលឿនពីភ្នំពេញភ្ជាប់ទៅកាន់ក្រុងបាវិតដែលជាផ្លូវល្បឿនលឿនទី2នៅកម្ពុជាគម្រោងមួយនេះអាចនឹងក្រុងបាការដ្ឋាននៅពាក់កណ្ដាលឆ្នាំ2028នេះបើយោងតាមការបញ្ជាក់របស់អាយ៉ដាមសុនចន្ទថុលនៅក្នុងការចោះត្រួតពិនិត្យនៅក្នុងការសាងសង់ផ្លូវល្បឿនលឿនភ្នំពេញទៅកាន់ខេត្តព្រះសីហនុ ជាក់ស្ដែងបើយោងតាមអាយ៉ដាមសុនចន្ទថុលបានបញ្ជាក់គម្រោងមួយនេះគឺបានចុះអនុសារណៈយោគយល់គ្នា MOU រួចហើយជាមួយក្រុមហ៊ុន CRBC ដែលជាក្រុមហ៊ុនមានប័ណ្ណពិសោធន៍សង់ផ្លូវល្បឿនលឿនដំបងបង្អស់របស់កម្ពុជាហើយក្រុមហ៊ុននឹងធ្វើការសិក្សាជាមួយការត្រៀមរៀបចំចុះកិច្ចព្រមព្រៀងសម្បទានឲ្យបានមុនដាច់ឆ្នាំនេះដើម្បីបើកការដ្ឋាននៅឆ្នាំក្រោយហើយគ្រោងនឹងបើកការដ្ឋានឲ្យបាននៅពាក់កណ្ដាលឆ្នាំ 2028ជាក់ស្ដែងកន្លងមកផ្លូវនេះបានសិក្សារួចម្ដងដោយក្រុមហ៊ុនមានឈ្មោះថា CRIG ក៏ប៉ុន្តែមានការសិក្សាយូរពេកទើបក្រសួងសាធារណការនិងដឹកជញ្ជូននិងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុធ្វើរបាយការណ៍ជូនសម្ដេចហ៊ុនសែនអំពីភាពយឺតយ៉ាវនិងបញ្ចប់កិច្ចព្រមព្រៀងជាមួយក្រុមហ៊ុននោះតែម្ដងរងចាំមើលទាំងអស់គ្នាតើគម្រោងផ្លូវល្បឿនលឿនទី2នេះអាចនឹងលេចចេញជារូបរាងបែបណាពីដើមយើងមានក្រុមហ៊ុនមួយក្រុមហ៊ុនចិនដែរបាទឈ្មោះ CRIG យើងផ្ដល់ឲ្យយើងបានចុះកិច្ចព្រមព្រៀងក្របខ័ណ្ឌជាមួយគាត់ framework agreement ហើយ គាត់ត្រូវសិក្សាបានចប់ក្នុង 10 ខែគាត់សិក្សាបានចប់ទេ 10 ខែអញ្ចឹងពយាម្ដងពយា2ដងពយា3ដងរហូតដល់ 3 ឆ្នាំក៏សិក្សាអត់បានចប់អត់ត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសអញ្ចឹងយើងខ្ញុំគឺរដ្ឋក្រសួងសារការដឹកជញ្ជូននិងក្រសួងសេដ្ឋកិច្ចរដ្ឋមន្ត្រីដែលមានអាយរំបកមន្ត្រីសភាចៅអូនពលរដ្ឋលោកជាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចក៏បានធ្វើរបាយការណ៍ជូនទៅសមាជិកមហាសនាបរិយាជនសែន អំពីការយឺតយ៉ាវនិងការសិក្សាគ្មានលក្ខណៈបច្ចេកទេសត្រឹមត្រូវរបស់ក្រុមហ៊ុនចិន CRIG អញ្ចឹងក៏បានបញ្ចប់ហើយបើប្រគល់ជូនទៅក្រុមហ៊ុន CRBC នេះឲ្យចាប់ផ្ដើមសិក្សាអញ្ចឹងយើងបានចុះ MOU ហើយជាមួយគាត់យើងនឹងត្រៀមចុះលិខិតលើ FA Framework Agreement ពេលខែ 11 នេះហើយគាត់សិក្សាហើយ ត្រៀមនឹងចោះកិច្ចព្រមព្រៀងចរចាកិច្ចព្រមព្រៀងសម្បទានឲ្យបានចោះឲ្យបានមុនដាច់ឆ្នាំដើម្បីគាត់បើកការដ្ឋានឆ្នាំក្រោយយើងក្រុងនឹងបើកការដ្ឋានឲ្យបានពាក់កណ្ដាលឆ្នាំក្រោយផ្លូវល្បឿនលឿនមួយទៀតបាទណាបាទដោយសារគាត់មិនគាត់មានប័ណ្ណពិសោធន៍គាត់ធ្វើនៅស្រុកខ្មែរហើយគាត់មានគ្រឿងចាក់សម្ភារៈគ្រប់គ្រាន់ដឹងពីអធិរការនៅកម្ពុជាយើងអញ្ចឹងផ្លូវកៅស៊ូនេះគឺកៅស៊ូនេះមិនកៅស
สกอตภูมิซะเยอะไงบ่า